មុនដំបូងបំផុតនៃអាជីវកម្មវិរីវប្បកម្មនេះគឺយើងធ្វើជាអ្នកលក់ត្រីទេដំបូងបំផុតគឺយើងចាប់ផ្ដើមពីទីផ្សារមកមុនបាទយើងជាអ្នកលក់បោះដុំត្រីនៅផ្សារបោះដុំនៅព្រៃភ្នៅហើយយើងបានបង្កើតក្រុមមួយដើរប្រមូលផលពីកសិដ្ឋានប្រជាពលរដ្ឋបាទដែលឃើញមានកង្វះខាតនៃការផ្គត់ផ្គង់ត្រីអញ្ចឹងកម្ពុជាយើងនៅមានការខ្វះខាតផ្នែកវិរីវប្បកម្មហើយមានភាគខ្លះគឺយើងនាំចូលពីប្រទេសជិតខាងបាទបាទអញ្ចឹងហើយយើងឃើញកង្វះខាតនេះហើយក៏យើងមានគំនិតមួយថាបង្កើតកសិដ្ឋានចិញ្ចឹមត្រីមួយបាទគឺយើងចាប់ផ្ដើមធ្វើវិរីវប្បកម្មដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនៅកម្ពុជាជាក់ស្ដែងថ្មីថ្មី25កសិកម្មសម័យថ្មីយើងចាប់ផ្ដើមចិញ្ចឹមត្រីហ្នឹងតាំងពីឆ្នាំ2013មកម្ល៉េះអញ្ចឹងមកដល់ពេលបច្ចុប្បន្នគឺយើងបានចិញ្ចឹមរយៈពេលប្រហែលជា10ឆ្នាំហើយហើយការចាប់ផ្ដើមដំបូងយើងចិញ្ចឹមតែត្រីមួយប្រភេទទេជាត្រីប្រភេទត្រីប្រាហើយមកដល់3ឆ្នាំចុងក្រោយនេះយើងបានពង្រីកពីប្រភេទត្រីទៀតយើងមានត្រីពោប្រភេទទី2ហើយយើងចាប់ផ្ដើមធ្វើត្រីសកាជាប្រភេទត្រីទីលាប់ឆាក្រហមប្រភេទទី3បាទបាទចង់ដឹងថាពីដំបូងឡើយការចាប់ផ្ដើមដំបូងនោះមានការពិបាកទេហើយមូលហេតុអីបានជំរុញលើកទឹកចិត្តលោកឲ្យចាប់ផ្ដើមឆ្លាញ់មុខរបរចិញ្ចឹមត្រីនេះបាទមុនដំបូងបំផុតនៃអាជីវកម្មវិរីវប្បកម្មនេះគឺយើងធ្វើជាអ្នកលក់ត្រីទេដំបូងបំផុតគឺយើងចាប់ផ្ដើមពីទីផ្សារមកមុនយើងជាអ្នកលក់បោះដុំត្រីនៅផ្សារបោះដុំនៅព្រៃភ្នៅហើយយើងបានបង្កើតក្រុមមួយដើរប្រមូលផលពីកសិដ្ឋានប្រជាពលរដ្ឋដោយឃើញមានកង្វះខាតនៃការផ្គត់ផ្គង់ត្រីអញ្ចឹងកម្ពុជាយើងនៅមានការខ្វះខាតផ្នែកវិរីវប្បកម្មហើយមានភាគខ្លះគឺយើងនាំចូលពីប្រទេសជិតខាងបាទបាទអញ្ចឹងហើយយើងឃើញកង្វះខាតនេះហើយក៏យើងមានគំនិតមួយថាបង្កើតកសិដ្ឋានចិញ្ចឹមត្រីមួយបាទគឺយើងចាប់ផ្ដើមធ្វើវិរីវប្បកម្មដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនៅកម្ពុជាជាក់ស្ដែងបាទបាទអញ្ចឹងហើយយើងបានចាប់ផ្ដើមកសិដ្ឋានវិរីវប្បកម្មនេះនៅក្នុងឆ្នាំ2013ដើម្បីបង្កើតនៃការផ្គត់ផ្គង់ខ្លួនឯងបន្ថែមទៀតទៅលើអ្វីដែលយើងខ្វះខាតពីមុនមកបាទបាទពីដំបូងឡើយលោកចាប់ផ្ដើមប្រហែលស្រះដែរហើយមកដល់ពេលហ្នឹងយើងអភិវឌ្ឍបានប្រហែលស្រះទៀតដែរការយើងសាកល្បងការឆ្នាំ2013នោះតើពីស្រះទេតែពីស្រះវិរីវប្បកម្មទេហើយក្នុងឆ្នាំបន្តបន្ទាប់ទៀតគឺយើងតឡើងរហូតពី2ឡើងដល់4ឡើងដល់6និង8បាទតែមកដល់ពេលបច្ចុប្បន្ននេះគឺយើងមានរហូតដល់3កសិដ្ឋានអញ្ចឹងសរុបទាំងអស់គឺយើងមានដល់20ស្រះវិរីវប្បកម្មហើយយើងចិញ្ចឹមត្រីបាន3ប្រភេទហើយបច្ចុប្បន្នអញ្ចឹងការផ្គត់ផ្គង់របស់យើងបានច្រើនជាងមុនគ្រប់គ្រាន់សម្រាប់ឆ្លើយតបទៅនឹងតម្រូវការទីផ្សារហើយបាន3ប្រភេទហើយហើយយើងមានគោលដៅបរិយប្រភេទត្រីផ្សេងផ្សេងទៀតដើម្បីការកាត់បន្ថយនៃការនាំចូលដូចលោកជំរាបហៅថាលោកមាន3កសិដ្ឋានហើយដែលមានជាង20ស្រែនោះបាទអញ្ចឹងក្នុងការចិញ្ចឹមនេះយើងអាចឲ្យចំណីក្នុងមួយថ្ងៃយើងអាចចំណាយប្រមាណក្នុងទៅលើការឲ្យចំណីឬក៏ថ្លៃពលកម្មទៅលើការចិញ្ចឹមនេះបាទប្រសិនបើយើងបូកតែផ្នែកចំណី20ស្រះវិរីវប្បកម្មនេះជាទូទៅគឺយើងប្រើប្រាស់ជាមធ្យម200បេចំណីបើគិតជាតោនគឺ5តោនបាទហើយយើងចំណាយក្នុងចន្លោះពី3000ទៅ4000ដុល្លារក្នុងមួយថ្ងៃសម្រាប់តែចំណីទេកម្លាំងពលកម្មផ្នែកវិរីវប្បកម្ម20ស្រះនេះគឺយើងប្រើកម្លាំងពលកម្ម6នាក់បាទបាទបាទអញ្ចឹងគិតជាចំណាយកម្លាំងពលកម្មផ្នែកចិញ្ចឹមប្រហែលជា2000ដុល្លារដែរក្នុងមួយខែក៏លេខទៅមើលកសិកម្មរបស់លោកដែលមានត្រីចិញ្ចឹមច្រើនវិញ
ក្នុងមួយថ្ងៃយើងអាចប្រមូលផលត្រីនេះបានប្រមាណតោនឬក៏មួយខែយើងអាចបានប្រមាណតោនដែរយើងនិយាយជាសរុបការប្រមូលផលត្រីនៅក្នុងកសានខ្ញុំនេះគឺធ្វើជារៀងរាល់ថ្ងៃបាទ365ថ្ងៃគឺយើងផ្គត់ផ្គង់ទៅទីផ្សារជាប់លាប់តែម្ដងបាទបាទអញ្ចឹងយើងមានត្រី3ប្រភេទទី1ប្រាទី2ពោទី3ទីលាប់ចា3ប្រភេទនេះបើសរុបទិន្នន័យក្នុងមួយថ្ងៃដែលយើងប្រមូលផលទៅទីផ្សារ4000 4តោន4តោនបាទ4តោនក្នុងមួយថ្ងៃហើយជារៀងរាល់ថ្ងៃបាទយើងលក់ទៅខាងណាខ្លះទៅលោកបច្ចុប្បន្ននេះទីផ្សារជាប់លាប់របស់យើងគឺទីផ្សារបោះដុំជាទីផ្សារចែកចាយជលផលនៅខណ្ឌព្រៃភ្នៅបាទហើយជាប្រភពនៃការចែកចាយធំមួយទៅដល់ទីក្រុងភ្នំពេញនិងបណ្ដាខេត្តនៅជុំវិញភ្នំពេញបាទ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 មូលហេតុនេះបានថាទីផ្សារលោកមានអាសាគុណភាពត្រីយើងល្អដែរឬក៏យ៉ាងម៉េចលោកអាចជំរាបទាំងទីបានបច្ចុប្បន្នប្រសិនបើយើងថាត្រីប្រភេទត្រី3មុខដែលខ្ញុំនិយាយនេះបាទជាត្រីដែលយើងចិញ្ចឹមក្នុងស្រុកបាទអតីតជនគាត់ចូលចិត្តតែណាបាទដោយប្រជាពលរដ្ឋយើងគាត់ឲ្យតម្លៃនៃការផលិតកសិផលក្នុងស្រុកទី1ជារបស់ហ្នឹងគឺរបស់ដែលដឹកជញ្ជូនក្នុងផ្លូវចិត្តហើយវាស្រស់បាទបាទហើយมันមានប្រើប្រាស់ថ្នាំគីមីទេបាទអញ្ចឹងមានន័យថាយើងចេញពីកសិដ្ឋានទៅស្រស់ស្រស់យកទៅលក់នៅទីផ្សារអញ្ចឹងអ្វីដែលគាត់ទិញទៅគឺគាត់មិនបារម្ភរឿងសុវត្ថិភាពចំណីអាហារទេតកតងចំណូលដែរក្នុងមួយឆ្នាំអីយើងអាចបានចំណូលប្រហែលពីការចិញ្ចឹមត្រីនេះលោកបាទបើយើងនិយាយចំណូលពាក្យបច្ចេកទេស revenue បច្ចុប្បន្នកសិដ្ឋានយើងមានចន្លោះពី1លាន20ម៉ឺនទៅ1លាន30ម៉ឺនដុល្លារដុល្លារដូចថាម្ដងពេលកូវីដម្ដងពេលសង្គ្រាមរុស្ស៊ីអ៊ុយក្រែនអីយើងមានជួបបញ្ហាច្រើនអាហ្នឹងជាបញ្ហាមួយដែលយើងមិនបោះបង់ដោយសារយើងមានទីផ្សារគ្រប់គ្រាន់អញ្ចឹងលោកបាទបាទសម្រាប់ខ្ញុំកសិដ្ឋានខ្ញុំគឺយើងមានផលប៉ះពាល់ដែរប៉ុន្តែយើងអាចគ្រប់គ្រងបានបាទដោយសារយើងមានចំណុចខ្លាំងគឺទីផ្សារផ្ទាល់ខ្លួននេះជាចំណុចខ្លាំងរបស់កសិដ្ឋានតែប្រសិនបើកសិដ្ឋានផ្សេងផ្សេងជាពលរដ្ឋផ្សេងៗគឺគាត់មានបញ្ហាផ្នែកទីផ្សារនេះធំណាស់បាទបាទអ្វីអ្វីគឺត្រូវដោះស្រាយជាមួយនឹងទីផ្សារកន្លងទៅលោកបានលើកឡើងថាលោកបានចិញ្ចឹមត្រីរយៈពេលជាង10ឆ្នាំហើយហើយក្នុងការចិញ្ចឹមត្រីជាង10ឆ្នាំនេះលោកមានជួបឧបសគ្គបញ្ហាឬថាឧបសគ្គក្នុងការចិញ្ចឹមត្រីយ៉ាងម៉េចខ្លះដែរលោកបាទអាចនិយាយពីបានឧបសគ្គទី1ដែលយើងធ្លាប់ជួបគឺបញ្ហាតម្លៃបាទដោយសារកម្ពុជាចាប់ផ្ដើមវិរិយបកម្មនេះដូចជាយឺតយ៉ាវបន្តិចបើធៀបជាមួយនឹងប្រទេសជិតខាងអញ្ចឹងតម្លៃនេះគឺយើងចង់និយាយទៅតម្លៃនៃការផលិតដោយសារកម្ពុជាយឺតយ៉ាវក្នុងវិស័យវិរិយបកម្មអញ្ចឹងមានថាដំបូងបំផុតគឺយើងមិនទាន់មានលទ្ធភាពក្នុងការផលិតពូជទេអញ្ចឹងយើងត្រូវទិញពូជពីប្រទេសជិតខាងការទិញពីពូជពីប្រទេសជិតខាងប្រកាសណាស់គឺមានតម្លៃខ្ពស់បាទធៀបចូលមួយទៀតដែលជាបញ្ហាគឺចំណីកម្ពុជាក៏ចាប់ផ្ដើមយឺតផ្នែកការផលិតចំណីនៅក្នុងស្រុកដែរអញ្ចឹងយើងត្រូវការនាំចូលការនាំចូលគឺតែងតែមានតម្លៃខ្ពស់បាទទាំងការព្យាបាលដោយប្រើប្រាស់ថ្នាំសង្កូវក៏កម្ពុជានៅមិនទាន់ឯករាជ្យទេមានន័យថាយើងនៅតែប្រើប្រាស់ថ្នាំព្យាបាលពីប្រទេសជិតខាងបាទអញ្ចឹងបើយើងមើលធៀបចូលសំខាន់ទាំង3ហ្នឹងគឺវាមានតម្លៃខ្ពស់បាត់ហើយអញ្ចឹងតម្លៃផលិតរបស់កម្ពុជាបច្ចុប្បន្នធៀបនឹងប្រទេសជិតខាងគឺយើងមានតម្លៃខ្ពស់ជាងគេបាទដោយសារធៀបចូលទាំងអស់ហ្នឹងដោយសារធៀបចូលភាគច្រើនគឺយើងមិនទាន់អាចផលិតនៅក្នុងស្រុកបាទអញ្ចឹងធ្វើឲ្យតម្លៃផលិតយើងខ្ពស់អញ្ចឹងនៅពេលដែលប្រទេសជិតខាងគេនាំផលិតផលសម្រាប់គេចូលមកដែលមានតម្លៃប្រកួតប្រជែងជាមួយយើងខ្លាំងនេះបាទបាទវាធ្វើឲ្យ
ពជាកសិករយើងផ្នែកវិរិយបពកនេះពិបាករូបផលចំណេញនេះជាឧបសគ្គតែម្ដងមានថាធៀបចូលថ្លៃធៀបចេញទៅវិញមានការប្រគល់ចេញច្រើនជាមួយនឹងប្រទេសជិតខាងបាទបាទអញ្ចឹងរោគប្រាក់ចំណូលរៀងពិបាកបន្តិចខ្ញុំបានឮលោកបានជម្រាបខ្ញុំពីមុនដែរថាលោកក៏មានកសិដ្ឋានលោក3នេះក៏បានចុះក្នុងបញ្ជីនាំទៅចិនដែរឥឡូវជុំវិញការចុះបញ្ជីនេះហើយដំណើរការយ៉ាងម៉េចដែរលើការនាំទៅចិនលោកបាទយើងជាកសិដ្ឋានទី1ដែលបានធ្វើអធិការកិច្ចជាមួយនឹងកុយនៃប្រទេសចិនដើម្បីទទួលបាននៃវិញ្ញាបនបត្រមួយគោរពតាមស្តង់ដានៃវិរិយវប្បកម្មល្អហើយយើងមានត្រីស្តង់ដាមួយដែលអាចនាំចេញទៅចិនការងារនេះគឺយើងបានធ្វើនៅក្នុងឆ្នាំ2022ហើយក៏យើងបានទទួលវិញ្ញាបនបត្រវិរិយវប្បកម្មល្អនេះហើយក៏បានធ្វើសារនៃការនាំចេញនេះបានមួយកុងតឺន័ររួចស្រេចហើយជាមួយនឹងរោងចក្រកែច្នៃរបស់ប្រទេសចិននៅខណ្ឌសានសុកហើយយើងបានធ្វើការនាំចេញបានសាក់លបងនឹងដោយជោគជ័យមួយកុងតឺន័រហើយបាទអញ្ចឹងយើងសង្ឃឹមថាក្នុងឆ្នាំ2023នេះជាឆ្នាំដែលយើងនឹងអាចធ្វើការនាំចេញទូលំទូលាយតែម្ដងបាទបាទបាទមូលហេតុអីបានយើងគិតថាទីផ្សារចិននៅតែសំខាន់សម្រាប់ជីកសិករឬក៏លោកជាអ្នកចំត្រីផ្ទាល់បាទបើយើងនិយាយរឿងកសិកម្មឬរឿងការចិញ្ចឹមត្រីយើងត្រូវមើលទីផ្សារបាទអញ្ចឹងបើយើងធៀបទីផ្សារនៅកម្ពុជាយើងមានតែ16លានអ្នកទេចុះបើយើងទៅមើលទីផ្សារនៅចិនមួយមានជាង1300លានអ្នកបើធៀបមកកម្ពុជាគឺធំខុសគ្នារាប់រយដងបាទបាទបាទអញ្ចឹងបើសិនបើយើងអាចនាំចេញត្រីប្រាហ្វីឡេនេះទៅចិនមានថាយើងមានទីផ្សារធំជាងមុន100ដងបាទបាទហើយគួរបញ្ជាក់ដែរថាប្រភេទត្រីប្រាដែលយើងធ្វើសាក់លបងហើយនេះជាប្រភេទត្រីមួយដែលត្រូវការកម្ដៅត្រូវការទឹកទឹកស្អាតហើយនឹងកម្ដៅនេះគឺជាលក្ខណៈភូមិសាស្ត្រនយោបាយមួយអំណោយផលដល់កម្ពុជាមែនតើបើធៀបជាមួយនឹងប្រទេសចិនជាងប្រទេសចិនគាត់មានអាកាសធាតុមួយដែលមិនអំណោយផលដល់ការចិញ្ចឹមត្រីប្រាទេហើយចឹងគាត់ត្រូវពឹងផ្អែកទៅលើការផលិតរបស់កម្ពុជាហើយនាំចេញទៅប្រទេសចិនបាទបាទបាទនេះជាឱកាសធំណាស់បាទចឹងឯងនិយាយថាប្រទេសចិនគាត់មានប្រជាជនគាត់ចូលចិត្តហូបត្រីប្រាច្រើនប៉ុន្តែការផលិតរបស់គាត់អត់ទៅមានអញ្ចឹងទៅដោយសារបញ្ហាអាកាសធាតុដូចដើមនេះត្រីប្រាគឺជាប្រភេទសាច់មួយយ៉ាងដែលមានតម្លៃផលិតទាបមានប្រូតេអ៊ីនខ្ពស់ហើយរក្សាសុខភាពបានល្អបាទភាសាប្រភេទត្រីមិនបើជាសាច់ទេគឺមានអូមេហ្គា3អូមេហ្គា6ដូចគ្នាបាទបាទអញ្ចឹងប្រទេសចិនគាត់មានអាកាសធាតុមួយមិនអំណោយផលទេបាទចំពោះការចិញ្ចឹមត្រីប្រាតែកម្ពុជាយើងគឺអំណោយផល 100% អញ្ចឹងនេះជាឱកាសដ៏ធំធេងដែលយើងអាចផលិតហើយយើងអ្នកជាអ្នកផ្គត់ផ្គង់ចម្បងទៅឲ្យប្រទេសចិនវិញបាទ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 យើងការនាំចេញទៅប្រទេសចិននេះយើងត្រូវការរៀបចំយ៉ាងម៉េចខ្លះតពន់នឹងហេដ្ឋារចនាសម្ព័ន្ធរបស់យើងក៏ដូចជាធ្វើយ៉ាងម៉េចចាំឲ្យមានស្តង់ដារបាទដើម្បីបានវិញ្ញាបនបត្រក្នុងការនាំចេញនេះគឺយើងត្រូវបានទទួលស្គាល់អំពីវិញ្ញាបនបត្រនៃការអនុវត្តវិរិយវប្បកម្មល្អពីរដ្ឋបាលជលផលជាមុនសិនបាទបាទមានន័យថាស្រះវិរិយវប្បកម្មយើងបានរៀបចំទៅតាមស្តង់ដារត្រឹមត្រូវប្រើប្រាស់ការព្យាបាលជំងឺបានត្រឹមត្រូវគ្រប់គ្រងគុណភាពទឹកគ្រប់គ្រងស្តង់ដារត្រីបានល្អដែលជាតម្រូវការរបស់ស្ថាប័នពាក់ព័ន្ធរបស់ប្រទេសចិនមានន័យថារាល់ការនាំចូលពីកម្ពុជាទៅចិនត្រូវតែគោរពស្តង់ដារទាំងអស់អញ្ចឹងកន្លែងនេះគឺត្រូវតែមានអធិការកិច្ចទាំងផ្នែកទាំងនៅខាងកម្ពុជារបស់ជផលទាំងការត្រួតពិនិត្យពីរដ្ឋបាលជលផលពីប្រទេសចិនទៀត
បាទត្រូវឆ្លងកាត់ពីដំណាក់កាលក្នុងស្រុកហើយបរទេសមួយទៀតបាទបាទ